ជំរាបសួរលោកសេននិងកញ្ញាទាំងអស់ជាទីមេត្រីលោកអ្នកបានស្ដាប់រួចហើយនៅបត siêu phơ con cha bay phơ nom kia sẽ chào xua rốt mà chắc rơi tới na bắt đêm đánh miên à lai so nong ri trời đại trời lọt tay bật lên chân bông chấm riêng mười bát tay mình chè chóp đại trời ban mà chôn được tuổi score.ជាយូរណាស់មកហើយគឺជាបទចម្រៀងដ៏ពេញនិយមនិងពិរោះអន្លង់អន្លូចបកស្រាយដោយអធិរាជសម្លេងមាសស៊ុនស៊ីសមុទ្រថ្ងៃនេះកម្មវិធីយើងសូមនាំអារម្មណ៍បងប្អូនចូលរួមស្ដាប់បទចម្រៀងមួយបទដែលមានចំណងជើងថាចម្រៀងមួយបទច្រៀងមិនចេះចប់វិញម្ដងតើពិតជាថ្មីប្លែកនិងមានអត្ថន័យយ៉ាងណាហេតុអ្វីបានជាចម្រៀងនេះច្រៀងមិនចេះចប់ដូច្នេះនេះគឺជាបទចម្រៀងពេលដែលយើងយកមកច្រៀងក្នុងការលេងល្បែងកំសាន្តតែប៉ុណ្ណោះដែលគេតែងតែនិយមហៅថាល្បែងធម្មពលឬក៏ Energizer Theta នេះគឺជាការលេងល្បែងធម្មពលគឺការលេងល្បែងធម្មពលដោយច្រៀងដែលបទនោះមានចំណងជើងថាអោបផ្កាយលើមេឃសម័យថ្មីយើងនឹងរកឃើញថាតើនរណាគេអាចច្រៀងបទនេះបានយូរជាងគេនិងដោយមិនសោចចំពោះអ្នកដែលច្រៀងហើយសើចនឹងបានក្លេជាងគេអ្នកនោះគឺជាអ្នកចាញ់